អាយ៉ាងណាធ្វើជានារីអ្នកមានមួយថ្ងៃបងអូនចូលសិតហាងនេះឲ្យចុងភៅគេសំដែងរិទ្ធឲ្យមើលដឹងស្អីខ្លះទេបងអូនអើយនេះថ្ងៃនេះធ្វើនារីអ្នកមានមួយថ្ងៃបងអូនអើយសិតចូលហាងចូលអីណានេះមានចុងភៅមានអីគេធ្វើឲ្យមើលធ្វើឲ្យញ៉ាំផ្ទាល់ហ្មងណាអ្នកមានតែមួយថ្ងៃឯងបងអូនហើយទៅពេលមកផ្ទះវិញស្អែកឡើងក្រវិញឯងបងអូនអើយអូខេបងអូនថ្ងៃនេះដែរគឺគូកណត់បងថ្លៃខ្ញុំចឹងណាចឹងទៅញ៉ាំអីជុំគ្នាលក្ខណៈគ្រួសារចឹងមកតុកមូលចឹងទៅមានចុងភៅពីរចឹងទៅគេធ្វើឲ្យញ៉ាំឬគេបោះស្អីគេនេះបងអូនអើយខ្ញុំខ្មាស់គេមែនតើខ្ញុំអត់ញ៉ាំអត់ហាមាត់ទេគេបោះឲ្យយើងដូចសមតោខ្ញុំយមែនតើអើយយ៉ាប់គេចិត្តបន្លែគេកដៅអឺគេធ្វើយើងញ៉ាំហើយគេបោះគេបោះឲ្យយើងឲ្យយើងហាមាត់ត្រង់អើយខ្ញុំឃើញហើយខ្ញុំចង់សើចដល់តែខ្ញុំអត់ទេបងអូនអើយខ្ញុំអត់ចូលចិត្តទេមានអារម្មណ៍ថាខ្មាស់គេតែស្រុកគេគេពេញនិយមធ្វើអញ្ចឹងហើយគេហាមាត់ត្រង់ហើយគេអត់ប្រកាន់អីទេតែបានខ្ញុំមិនមែនខ្ញុំប្រកាន់អីតែខ្ញុំអត់ចូលចិត្តចឹងណាឥឡូវគេរៀបធ្វើអីទៀតតែបងអូននៅចង់ផៅគេនេះហើយទៅមានពេលកាត់ទេគូកណត់បងថ្លៃហ្នឹងហ៊ូយូរឯងបងអូននេះតែមានពេលកាត់ចាស់ជូនបងអូនមើលចឹងណាបានថតផ្លាកហាងឲ្យបងអូនទេដោយសារតែវាត្រជាក់ពេកចាដល់ពេលត្រជាក់ពេករូតចូលក្នុងហាងចឹងទៅចាហើយនេះគេមានភ្លើងគេមានស្អីអូគេសំដែងឲ្យយើងមើលហើយគេមានផ្លុំខ្លុយផ្លុំអីទៀតតែបងអូនអើយបើនិយាយទៅរឿងកំប្លែងតិចចង់សើចតិចបងអូនមានអីហាងហ្នឹងដាច់មែនទែនបងអូនសិតអង្គុយចាំចាំយើងធ្វើហើយចាំយើងញ៉ាំហើយគេចូលម្ដងណាគេសិតកក់ទុកមុនអញ្ចឹងទៅហាងនេះដូចអត់សូវថ្លៃបងអូនខ្ញុំកំងស៊ូស៊ីមកទូកគេគេដាក់ទូកអស់តែម៉ែនេះដូច80ទេពីអ្នកប្តីខ្ញុំហូបអត់អស់ទេខ្ចប់មកវិញទៀតចាពួកអីថ្លៃប្តីខ្ញុំនិងខ្ញុំកំងស៊ូស៊ីហើយអក្រៅហ្នឹងខ្ញុំមិនដឹងទេនេះគឺកំងបាយឆាបាយអីទៀតហ្នឹងណាគេធ្វើឲ្យញ៉ាំហ្នឹងហើយហើយមុននឹងញ៉ាំគេឲ្យស៊ុបយើងមួយចានចាស៊ុបនេះនៅមុខខ្ញុំខ្ញុំថតនេះអត់ទាន់បានហូបទេចាគឺខែត្រជាក់អញ្ចឹងគេគេឲ្យស៊ុបយើងមួយចានណាយើងញ៉ាំហត់ទៅមានកម្លាំងមានអីចឹងទៅចាអូខ្ញុំដឹងមិនទេនេះបញ្ចូលសលេងចឡើងចឡើងនិយាយតែចាចាឈប់ឲ្យបងអូនធុញខ្ញុំអីយ៉ាងបងអូនគុំគុំប្រកាន់ណានិយាយទៅមិនដឹងនិយាយពីអីនិយាយចុះនិយាយឡើងដើរដើរពាក្យដើរដើរឥឡូវបងអូនទស្សនាមើលគេធ្វើបាយឆាទាំងអស់គ្នាចាបើនិយាយទៅកន្លែងហ្នឹងអឺគេពេញនិយមមកបងអូនដោយសារតែគេ funny មានន័យថាគេប្លែងដូចថាគេចិត្តបន្លែចិត្តអីគេបោះឲ្យយើងញ៉ាំយើងហាមាត់ត្រង់ហ្នឹងគេចូលចិត្តមែនទែននៅស្រុកនេះគេអត់ប្រកាន់ទេហើយចុងភៅកន្លែងខ្ញុំនេះ2នាក់ពួកអីគ្នាច្រើនពេកចគ្នាឡើងមកតុកមូលហ្មងហើយគេធ្វើឲ្យដូចគ្នាអញ្ចឹងនេះប៉ិនខ្ញុំកំងមកអូនមកទូកនេះស្អាតមែនតែនចាតម្លៃអស់80ដុល្លារពីអ្នកប្តីខ្ញុំនឹងញ៉ាំបាត់អស់ទេខ្ចប់មកវិញទៀតហើយអត់មានអ្នកជួយញ៉ាំទេគេញ៉ាំប៉ិនគេដែរអញ្ចឹងណាបងប្អូនអីបងបងថ្លៃអីគេអត់ជួយញ៉ាំអញ្ចឹងខ្ចប់មកវិញអូខេបងអូនបាយបាយជម្រាបលាសុខសប្បាយទាំងអស់គ្នាជួបគ្នាវីថ្ងៃនេះគឺប្តីបបួលមកផ្សារបងអូនហើយគ្មានអីទេចាគឺថតវីដេអូទៅដើរផ្សារហ្នឹងបងអូនបងអូនខ្លះឆ្ងល់ថាមានធ្វើការធ្វើអីដើរតែថតវីដេអូដើរថតអីចឹងណាតាំងពិតបងអូននេះថ្ងៃដែលខ្ញុំឈប់សម្រាកអីចឹងណាខ្ញុំឆ្លៀតថតតិចតួចនេះដោយសារខ្ញុំឆ្លៀតថតបានប៉ុណ្ណេះដែរបើរាល់ដងគឺខ្ជិលហើយបងអូនអើយមកពីធ្វើការអស់កម្លាំងហើយនឹកឃើញថា page ពីមុនបងប្អូនណាខ្លះដូចខ្ញុំអង្គការមិនទាន់គេបើកឲ្យរលុយ page អូបរោះដាច់ដៃចោលចាដល់ពេលគេបើកឲ្យរលុយហើយគឺខ្ជិលតែម្ដងឥឡូវនេះគឺខ្ជិលឲ្យលុយតែម្ដងរឿងធ្វើវីដេអូហ្នឹងណាអូខេឥឡូវនេះគឺខ្ញុំមកដល់បេនខ្ញុំហើយចាគឺបេនបញ្ចុះតម្លៃហ្នឹងឲ្យមកផ្សារថ្ងៃណាហើយគឺប្តីខ្ញុំល្អូឯងបងអូនមកមើលថាកន្លែងគេ discount ហ្នឹងណាតែអត់ទិញទេចាដោយសារឥឡូវនេះគឺខែត្រជាក់បងអូនហើយខោអាវខ្លះគេ discount អញ្ចឹងណាខោក្រាស់ក្រាស់តែទៅពេលឲ្យបងថ្លៃអីគេឲ្យមកច្រើនហើយអញ្ចឹងកាត់ចិត្តមិនទិញទេដោយសារខោអាវច្រើនពេកបងអូនហើយរកកន្លែងទុកគ្មានទេទូមួយពេញហើយខោអាវប្តីលែងមានមានតែប្រពន្ធយកបើ discount អញ្ចឹងវិញបងអូនហើយនេះទុកចិត្តមិនបានចេះទិញអញ្ចឹងណាមួយជើងមួយមួយជើងពីរបងអូនឥឡូវរកកន្លែងទុកមិនឃើញឥឡូវនេះគឺគ្រាន់តែថតចែកជូនបងអូនមើលតែអត់ទិញទេដោយសារថាខោអាវច្រើនពេកបងអូនអើយ អ៊ីឲ្យខ្លះចឹងទៅបងថ្លៃឲ្យខ្លះចឹងទៅអូ my god បងអូនហើយគឺរកកន្លែងទុកមិនឃើញទេហើយចេះតែមកមើលចឹងណាបោកខោអាវណាដូចថាត្រូវប៉ាន់ឬក៏ស្អាតស្អាតចឹងចេះតិចទុកចឹងទៅណាគេលោតលេងតែមានអីបងអូនសុទ្ធស្អាតស្អាតតានេះហើយភាគច្រើនគឺខោអាវចាក់អាខោអាវចេះចេះបងអូននេះច្រើនមែនតើហើយគេបញ្ចុះតម្លៃហ្នឹងសល់តែម៉ានទេតែតម្លៃវាពេញថ្លៃថ្លៃណាបងអូនលូកគុំគឺលាកតែម្ដងចាបើតម្លៃវាពេញហ្មងណាហើយខោអាវយឺតធម្មតាធម្មតាឯណាអឺ20 30ចាតែទៅពេលគេ discount ណាវាថោកដែរបងអូនចាខ្លះនៅសល់11រៀលចឹងទៅ5រៀលចឹងទៅតែតម្លៃវាពេញហ្មងបងអូនអើយពេលដែលវាលក់នៅថ្លៃចឹងណាគឺអូមកនិយាយទៅលក់ប៉ាលាកតែម្ដងចា50 60រៀលដែរតែទៅពេលហើយគេ discount ទៅនៅថោកថោកដែរបងអូនចាខ្លះដល់ម្លាអីបងអូនចាអឺខោអាវគេធូរថ្លៃដែរតែស្អាតស្អាតដែរតាបងអូនចាបើភាគច្រើនបងបងនៅខ្មែរអីជួយចិត្តពាក់អាវក្រាស់ក្រាស់ហុំណាឲ្យសត្រូវប៉ាន់មកបងអូនអើយគូច្រើនមែនតើនេះ discount សកអាវក្រាស់ក្រាស់ចាហើយហើយខោនេះអីបងអូនចាំងភ្លាតតែម្ដងនេះដូចអ្នកឡើងឆាកតែម្ដងចាបើនិយាយទៅអត់ត្រូវប៉ាន់ទេអាចាំងចាំងហ្នឹងមើលដូចអ្នកឈៀងអ្នកតារាអីចឹងណាមើលសផ្កាយបងអូននេះតែស្អាតម្យ៉ាងដែរបើនិយាយទៅខ្ញុំចូលចិត្តមើលមែនទែនអាខោអាវបញ្ចុះតម្លៃហ្នឹងណាបងអូននេះ15ដុល្លារទាំងអស់ចានេះប្រហែលជា2 3អាទិត្យទៀតនៅសល់តែម៉ានទេវាបញ្ចុះហើយនេះចេញមកក្រៅបងអូនអើយនោះធ្លាក់ snow មកប្រយប្រយទៀតទៅនេះក្តៅក្តៅត្រជាក់ក្តៅត្រជាក់ធ្លាក់ snow ទៅទៅវាអាកាសធាតុប្រែប្រួលឈឺឥឡូវនេះគឺខ្ញុំនេះដំណើរកំសាន្តពេញមួយថ្ងៃចាដើរសារហើយលើមកដល់ផ្ទះម៉ែក្មេកចាគឺញ៉ាំអីជុំគ្នាមួយបងបង bye bye ជួបគ្នាវីដេអូ